មានសំណួរមួយរបស់បងប្រុសសុផានាសូមអនុញ្ញាតហៅបងណាបងជាខមមិនសំណួរលោកគ្រូមានប្រធោះសួរឲ្យបានថយកម្ដៅព្រះអាទិត្យស្ប់ថ្ងៃនេះទេលោកគ្រូដើម្បីសុខសាត់ទាំងឡាយបានសេចក្ដីសុខសំណួរនេះយើងស្ដាប់មើលទៅលក្ខណៈដូចជាលេងសើចបន្តិចបែបស្និទ្ធស្នាលបន្តិចឬក៏ពេលខ្លះរៀងគួរមិនបន្តិចអាស្រ័យទៅលើយើងឲ្យតម្លៃក៏ប៉ុន្តែខ្ញុំគិតថាជាសំណួរល្អហើយវាក៏ជាបញ្ហាមួយនៃពេលបច្ចុប្បន្ននេះអញ្ចឹងខ្ញុំឆ្លើយតបសំណួរនេះ មិនមែនខ្ញុំមានញៀនឬក៏ខ្ញុំមានធនណាដើម្បីការពារកម្ដៅព្រះអត្តិតឱ្យនោះទេក៏ប៉ុន្តែតាមរយៈដែលខ្ញុំធ្លាប់បានជួបហើយធ្លាប់បានពិសោធន៍ផងហើយតាមរយៈដែលខ្ញុំបានសិក្សាមួយរយៈមលមមគ្រប់គ្រាន់នៅក្នុងការអាចសរុបសេចក្តីបានថាប្រសិនបើយើងសាមគ្គីរួមគ្នាក្នុងការធ្វើដោះស្រាយខ្ញុំជឿថានឹងបានផល100%ខ្ញុំហ៊ានធានាកាត់កកឲ្យទៀតខ្ញុំបានសិក្សានៅក្នុងសភៅលោកកបាទនៅក្នុងរឿងរារព្រះពុទ្ធសាសនារួមទាំងរឿងកំណើតចក្រវាលដំបូងដូច្នេះខ្ញុំអាចសរុបបានថា បើសិនជាពុកម៉ែបងប្អូនទាំងឡាយអាចពិចោតបានទៀតណាមិនមែនជារឿងលេងសើចហើយកូនមិនមែនជារឿងអនាគតដែរយើងអាចពិចោតបាននាពេលបច្ចុប្បន្ននេះបើសិនជាយើងរួមគ្នាធ្វើនៅក្នុងចក្រវាលរបស់យើងនេះមានហេតុការដែលវិលជុំវិញដដាលដដាលនោះទេអត់មានអ្វីប្លែកនោះទេសម្បីតែនៅក្នុងប្រត្រៃបៃតងក៏បានបញ្ជាក់យ៉ាងច្បាស់ហើយបើសិនជាពុកម៉ែប្រងប្អូនធ្លាប់ស្ដាប់លោកទេសនាកូននឹងដឹងដូចជារឿងរ៉ាវក្នុងការផ្លើងឆេះកាលផែនដីឆេះ បាននេថាផែនដីនឹងឆេះទៅដោយភ្លើងណាគឺវិនេយ៍ទៅដោយភ្លើង7ដងបន្តមកទៀតវិនេយ៍ដោយទឹក7ដងនិងវិនេយ៍ដោយខ្យល់ម្តងអញ្ចឹងហេតុការអានឹងគេហៅថាខេទការធំធំរបស់ចក្រវាលវានឹងវិលជុំដដាលដដាលនឹងទេអានឹងហេតុការធំហើយយើងមិនថយហេតុការនឹងមកវិញតូចខ្នាតតូចបន្តិចនោះគឺហេតុការនៃអាយុខៃរបស់មនុស្សអានឹងគឺជាហេតុការបន្តនោះគឺអាយុខៃរបស់មនុស្សមនុស្សមានអាយុមួយអាសងខៃឆ្នាំហើយថយចុះថយចុះរហូតដល់10ឆ្នាំហើយឡើងពី1 ដដាលដដាលមួយផែនដីហ្នឹងគឺអន្តរកັບដដាលដដាលនោះទេហើយក៏ដល់ទៅពលាផែនដីត្រូវឆេះផែនដីត្រូវលិចឲ្យទឹកឬក៏ដល់ខ្យល់យឹងទៅហើយដល់ពេលហេតុការហ្នឹងរឿងតូចជាងនឹងបន្តិចហ្នឹងណាហេតុការប្រចាំឆ្នាំម្ដងមានការវល់គោចរបាននេះថាដល់ឆ្នាំគោចររៀងរាល់យប់ថ្ងៃយប់ថ្ងៃយឹងទៅដល់ລະដូវប្រាំងដល់ລະដូវវស្សាដល់គូបដដាលដដាលហ្នឹងទេហើយគ្រោះធម្មជាតិក៏កើតឡើងដដាលដដាលដែរមានដូចជាក្ដៅក្ដៅភ្លើងឆេះភ្លើងឆេះអាគិភ័យគ្រោះទឹកជំន ដដដដ tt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  យើងនឹងឃើញថាបើសិនជាឲ្យទាយវិញអូឈុតមែនតើទាយមុនប្រហែលឆ្នាំហ្នឹងទៅដល់ឆ្នាំហ្នឹងហេតុការនឹងកើតឡើងអូឈុតម៉េចទាយគ្រូទាយនឹងឈុតមែនតើការពិតទៅវាមិនមែនជារឿងចៃដន្យនោះទេបើសិនជានាងនឹងបានកត់ត្រាមានតម្រាចាក់ស្ដែងកត់ហេតុការហ្នឹងក្រွမ်းតែជាហេតុការវល់ជុំនោះទេសំនួរនោះថាហេតុអ្វីបានជាអញ្ចឹងប្រសិនបើយើងបានសិក្សារឿងរ៉ាវនៅក្នុងប្រវត្តិសាសនាដែលព្រះសមាសម្ពុតបានសម្ដែងប្រាប់នោះរឿងរ៉ាវយើងសរុបសេចក្តីមក តែប៉ុន្តែរឿងទាំងអស់ហ្នឹងវាកើតឡើងព្រោះតែគុណធម៌របស់មនុស្សទាំងអស់រួមគ្នាបាននេះតែហេតុការដែលកើតឡើងទាំងអស់ហ្នឹងវាមិនមែនកើតឡើងដោយចៃដោះនោះទេក៏ប៉ុន្តែហេតុការហ្នឹងវាកើតឡើងគ្រោះធម្មជាតិអីផ្សេងៗហ្នឹងហេតុការរបស់ចក្រវាលហ្នឹងគឺកើតឡើងព្រោះតែមនុស្សមិនបានកើតឡើងព្រោះចក្រវាលឬកើតឡើងព្រោះតែផែនដីនោះទេក៏ប៉ុន្តែកើតឡើងដោយសារតែមនុស្សទាំងស្រុងអូខេឧទាហរណ៍គ្រោះធម្មជាតិដែលវាកើតឡើងកើតឡើងដោយសារ ដោយសារតែកម្លាំងបុណ្យនិងកម្លាំងបាបរបស់មនុស្សមួយក្រុមនោះឧទាហរណ៍ថាមនុស្សហ្នឹងគាត់សន្សំបុណ្យសន្សំបាបអកុសលច្រើនរួមគ្នាទៅធ្វើប្រហែលប្រហែលគ្នាទៅពេលបាបហ្នឹងវាសន្សំកើនឡើងរៀងច្រើនទៅច្រើនទៅណាគម្រប់ខួបដល់10 12ឆ្នាំម្ដងអាហ្នឹងវានឹងផ្ទុះម្ដងវានឹងចង់និយាយថាវានឹងផលឡើងចេញមកម្ដងអញ្ចឹងដល់ពេលសន្សំសន្សំទៅគ្រប់120ឆ្នាំទៀតវាផ្ទុះផលឡើងម្ដងទៀតរៀងធ្ងន់ទៅហើយដល់ពេលសន្សំបន្តទៀតបាបអកុសលសន្សំទៅសន្សំទៅរៀងរាល់ ផលមកធានធ្ងន់លឹះនឹងទៅឥឡូវយើងសង្កេតមើលកំណត់ត្រានៅក្នុងហេតុការយើងធ្លាប់ឆ្លងកាត់ហេតុការជំងឺ Covid មានមនុស្សស្លាប់ជាច្រើនទៅអត់ហើយបើមិនដូច្នេះគឺមានការកត់ត្រាទុកយើងវិលត្រឡប់ថយក្រោយអ្នកដែលគេសិក្សានោះឃើញថាកាលពីជាង100ឆ្នាំមុនជាង120ឆ្នាំមុននោះមានមនុស្សស្លាប់មហាសាលប្រហែលប្រហែលគ្នាក៏ប៉ុន្តែហេតុការនឹងវាអាចនឹងកើតឡើងនៅតំបន់នេះតំបន់នោះវាអាស្រ័យទៅលើវាផលវានៅកលៃណាតំបន់ណា អញ្ចឹងហេតុការគ្រប់យ៉ាងដែលវាបានកើតឡើងនោះគឺកើតឡើងដោយសារតែកម្មដែលកម្មរបស់មនុស្សនឹងរួមគ្នាណាហើយក៏វាផ្ទុះឡើងនៅតំបន់នេះតំបន់នោះក្លាយណាមួយយ៉ាងទៅនៅលើផែនដីរបស់យើងនឹងឥឡូវតลอดមកវិញសំណួររបស់បងសួរថាមានធរអីចូលទៅកាត់បន្ថយកម្ដៅកម្ដៅព្រះអាទិត្យបានទេដើម្បីជួយដល់ឲ្យសបស្អាតឲ្យបានសេចក្តីសុខចឹងណាអញ្ចឹងសំណួររបស់បងសួរថាមានធរណាដែលធ្វើឲ្យព្រះអាទិត្យនឹងតិចវិញមិនមែនព្រះអាទិត្យតិចបាទនេះថាធ្វើឲ្យពន្លឺឬក៏បរិ គ្រប់យ៉ាងគឺនឹងប្រែប្រួលទាំងអស់ខ្ញុំហ៊ានធានាឲ្យដាក់ជីវិតបើសិនជាបងអាចធ្វើឲ្យរូបរាងសព្វសាទទាំងឡាយហ្នឹងឥឡូវយើងនិយាយត្រឹមតែមនុស្សណាថាសັ້ນពេកខ្លះអត់ដឹងសូមឲ្យមនុស្សមនុស្សឈប់សាងកម្មរួមគ្នាផ្អាកសន្សំអកុសលផ្អាកអត់ណាបានន័យថាផ្អាកសន្សំអកុសលហើយយើងមិនរួមគ្នានៅក្នុងការសាងនៅសេចក្តីល្អសន្សំនៅសេចក្តីល្អ lang វិញប្រៀបដូចជាអាយុខៃឡើងតลอดមកវិញមនុស្សមានសិល៥មានអីចឹងទៅ ហើយរួមគ្នាមនុស្សមិនមិនច្បាច់រួមមនុស្សដល់មនុស្សគ្រប់គ្នា100%ដោយអាយុខៃឡើងឯងសូមឲ្យលឹះអំពី50%ខ្ញុំហ៊ានធានាថានឹងឃើញផលឥឡូវខ្ញុំឧទាហរណ៍ឧទាហរណ៍ថានៅក្នុងតំបន់ហ្នឹងមានមនុស្សចំនួនម៉ាសែន20,000នាក់ហើយមានមនុស្សចំនួន84,000នាក់រក្សាសិល៥ឲ្យជាប់នៅក្នុងតំបន់នោះនឹងធ្វើឲ្យតំបន់នោះទៅជាគ្រប់យ៉ាងនិងប្រែប្រួលអាកាសធាតុប្រែប្រួលទៅតាមរដូវកាលភ្លៀងធ្លាក់ទៀងទាត់ម្ហូបអាហារឬក៏បន្លែប្លែកជើនឹងល្អនិងផលិតបានផុសខុសពីធម្មតា ឬបើសិនជាយើងចង់ផ្ដោតទៅលើព្រះអាទិត្យឯងយើងក៏មានធម៌នៅក្នុងការបូជាព្រះអាទិត្យទៀតព្រះសមាសំពុតដែលព្រះអង្គធ្លាប់យងកំណត់ជាព្រះពុទ្ធរិស័តនោះព្រះអង្គធ្លាប់បូជាព្រះអាទិត្យចាំបានទេធរអីគឺមោរៈប្រិទ្ធនោះដែលព្រះពុទ្ធរិស័តយងកំណត់ជាកងោកណាហើយបូជាទៅដល់ព្រះអាទិត្យមោរៈប្រិទ្ធនៅបីដុលលេ58មានបងប្អូនណាធ្លាប់លើប្រិទ្ធនឹងឯងមោរៈប្រិទ្ធអុតិតាយញ្ចៈខុមាអេការជាហរៈសវណ្ណោបតវុពភិយសា តាយាចកុតតាវិហារេមោតិវសង្ឃយេព្រេមនាវេតេគុសបថមេតេមេណមោតេចាមៀងបលយន្តោណមត្ថពុទ្ធានិណមត្ថពុទ្ធានិមួយវិមุต្តានិមួយវិមุตិយាអិមាំងសោបរត្តង្កាត់ត្វាមោរោចរតិអេសណៈអានឹងពេលថ្ងៃយ៉ាងទៅហើយដល់ពេលពេលយប់ទៅអាពេលតយ៉ាញ់ទៅដល់ពេលហ្នឹងគឺព្រះពុរិស័តបានយងកំណត់ជាកង្កោ ហើយបានបូជាទៅដល់ព្រះអាទិត្យថាព្រះអាទិត្យគឺជាดวงភ្នែកគឺជាកៅភ្នែករបស់ចក្រវាលរបស់ពិភពលោកណាគឺជាអេករាជានឹងមានពណ៌ដូចជាមាសហើយញャងប្រតិភិឲ្យភ្លឺស្វាងបានរះឡើងខ្ញុំសូមនមស្ការនៅព្រះអាទិត្យនោះដែលមានពណ៌ដូចជាមាសនោះដែលញャងប្រតិភិឲ្យភ្លឺស្វាងយើងខ្ញុំទាំងឡាយនេះដែលលោកបានរក្សាគ្រប់គ្រងក្នុងថ្ងៃនេះក៏ប្តេថែរក្សាឲ្យនៅជាសុខអស់ពេលវេលាមួយថ្ងៃហើយព្រមទាំងឡាយណាដែលដល់នៅវេតគឺធွာទាំងឡាយទាំងពួងនោះព្រមទាំងឡាយនោះចូលបាន ហើយខ្ញុំសូមនមស្ការថ like, ្វាយបង្គំចំពោ <th, <th, <th <th, <th, ះព្រះពុទ្ធខ្ញុំសូមនមស្ការថ្វាយបង្គំចំពោះពោធិញ្ញាណនៃព្រះសម្មាសម្ពុទ្ធខ្ញុំសូមនមស្ការថ្វាយបង្គំចំពោះព្រះពុទ្ធទាំងឡាយដែលប្រដងបានប្រសជ្ជៈនៅគិលេសទាំងថ្ងៃទាំងពួខ្ញុំប្រដងសូមថ្វាយបង្គំនៅវិមុតតិធောនៃព្រះសម្មាសម្ពុទ្ធទាំងឡាយនោះអញ្ចឹងបាននេះថានៅក្នុងចក្រវាលនេះគឺមានបរិទ្ធនៅក្នុងការការពារភ្លើងដែរក៏ប៉ុន្តែដោយសារអីដោយសារតែព្រះពុរិស័តប្រដងធ្វើបរិបាននេះថាបូជាគឺបូជាតឯងនេះឲ្យប្រដងក៏មានបុណ្យបារមី អញ្ចឹងការពៀរបានតែប្រអងមួយយ៉ាងតែម្នាក់នោះទេក៏ប្រទេសនេះដែរនៅក្នុងโลกយើងនេះព្រះអាទិត្យដែលរះមកមិនមែនភ្លឺតែយើងណាមិនមែនអត់ភ្លឺមកចក្រវាលហ្មងភ្លឺមកផែនដីតែម្ដងអញ្ចឹងវាធ្វើឲ្យកម្លាំងបុណ្យកម្លាំងបាបនឹងវារញច្រានវាជួយគ្នាដូច្នេះបើសិនជាមនុស្សយើងរួមគ្នានៅក្នុងការពោលនៅបរិទ្ធទីមួយនោះគឺយករស្មីសិល៥ធ្វើនីសេចក្តីល្អឲ្យជាប់ទីពីរពោលនៅបរិទ្ធពោលនៅបរិទ្ធបូជាដល់ព្រះអាទិត្យហ្នឹងបណ្ដៃយើងត្រូវសាមគ្គីរួមគ្នាស ឥឡូវខ្ញុំឧទាហរណ៍នៅក្នុងតំបន់មួយហ្នឹងមានមនុស្សប្រមាណឧទាហរណ៍លើខ្ញុំនិយាយថាយ៉ាងតិចណាស់ធ្វើមិនអោយមានមនុស្ស50%ឡើងធ្វើស៊ីការីល្អឧទាហរណ៍ថាតំបន់ហ្នឹងមានមនុស្ស100,000 20,000នាក់យើងធ្វើយ៉ាងណាអោយមានមនុស្សយ៉ាងតិចណាស់84,000បាទនេះថាវាគិតជាភាគរយវាលើសពី50%ហ្នឹងធ្វើស៊ីការីល្អឬក៏ពេលខ្លះយើងយកសេចក្តីបារមីមកពុលសេចក្តីបារមីដែលព្រះពលរិទ្ធិអូម៉ារ៉ាយើងធ្លាប់លើព្រះពលរិទ្ធិកើតតែជាគ្រួចណាហើយដល់ពេល ពូរិស័តបានពូលនៅបរិទ្ធបូជាគុណទៅដល់ព្រះព្រះសមាសម្ពុតប្រធောប្រសង់ហ្នឹងភ្លើងហ្នឹងអត់ឆេះទេការពីត្រកាគិភ័យបាននឹងព្រះពូរិស័តបូជាទៅឯងផងចុះទៅនិយាយ្អ្វីបើសិនជាយើងរួមគ្នានៅក្នុងការពូលនៅសេចក្តីល្អពូលនៅសច្ចៈបរមីធ្វើយ៉ាងណាដើម្បីឲ្យដំបន់ហ្នឹងមនុស្សធ្វើរួមគ្នាកម្លាំងបង្រួមគ្នាយ៉ាងតិច50%ឡើងនឹងធ្វើឲ្យគុណធម៌នេះកើនឡើងខ្ញុំហ៊ានធានាបើមិនជាធ្វើឲ្យมันកើតផលទេណាខ្ញុំសុំចិត្តកាត់កោថ្វាយ ឲ្យតែឲ្យតែរួមគ្នាធ្វើបានមិនត្រឹមតែរឿងអាការសធិធក្តៅទេសូម្បីតែភ្លៀងក៏ភ្លៀងត្រូវទៅតាមរដូវកាលអាគិភ័យក៏នឹងមិនមានទឹកចំនួនក៏មិនមានរុនជួយដីក៏មិនមានខ្យល់ព្យុះក៏មិនមានគ្រោះធម្មជាតិនឹងមិនកើតឡើងឡើយដីសាអីដីសាតែយើងរួមគ្នានៅក្នុងការសាងបොនសាងបារមីធ្វើឲ្យចក្រវាលហ្នឹងចក្រវាលនឹងប្រែប្រួលដូចខ្ញុំបាននិយាយពីដំបូងហ្នឹងថាចក្រវាលហ្នឹងគឺអត់ដឹងអីនោះទេវានឹងប្រែប្រួលទៅតាមគុណធម៌របស់មនុស្ស តែបើយើងសនសុំបាបរួមគ្នានៅក្នុងចក្រវាលហ្នឹងវានឹងប្រែប្រួលដូចគ្នាឧទាហរណ៍ឥឡូវយើងរាល់ថ្ងៃយើងធ្វើការងារផ្សេងៗរៀងៗយើងគិតថាធ្វើការងាររៀងខ្លួនហ្នឹងមែនអត់ក៏ប៉ុណ្ណេះយើងកុំភ្លេចថាយើងកំពុងតែសនសុំបាបរួមគ្នាគ្រប់តំបន់គ្រប់កន្លែងនៅក្នុងចក្រវាលនេះឧទាហរណ៍ថាពួកយើងនៅតំបន់នេះតំបន់នោះហ្នឹងមានការសម្លាប់សត្វមានការបៀតបៀនគ្នារួមចោលគ្នាមានទេមានភូមិនោះក៏មានភូមិនេះក៏មានស្រុកនេះក៏មានតំបន់នោះក៏មានប្រទេសនេះក៏មានមានអ្នកដែលគិតនៅក្នុងការចង់បានរបស់អ្នកនតី មានហ្នឹងក៏មានមានអីដែលកើតខុសនៅក្នុងការមេសុខមិឆាចាចាផាត់ក្បត់មានហ្នឹងប្រពន្ធផាត់ប្តីផាត់គូស្វាមីយកប្រពន្ធកូនកែមានហ្នឹងមានតំបន់ណាក៏មានអញ្ចឹងទៅអញ្ចឹងវាចាប់ដើមកម្មនឹងរួមគ្នាប្រទេសនេះតំបន់នោះកន្លែងនោះមានអ្នកដែលនិយាយកុហកហ្នឹងនិយាយពាក្យនៅពាក្យក្រោធគ្រោតគ្រៀតពាក្យអសុរោះពាក្យញុះញង់ពាក្យពាក្យលាបពណ៌ពាក្យលាបពណ៌គ្នាសัมភពប្រឡាក់បាក់ឯងមានហ្នឹងឧទាហរណ៍ឥឡូវសម័យយើងបច្ចុប្បន្ននេះ social media កំពុងតែមានការរីកចម្រើនໄວលុកកាន់តែ ធ្វើឲ្យសិក្ខាបទខទី4ខទី4មិនមែនទាល់តែយើងវាចាណាមានការសសេរមានការផុសអញ្ចឹងវាធ្វើឲ្យមនុស្សជិះច្រើនរួមគ្នាទូទាំងពិភពលោកហ្នឹងសសេរពាក្យកុហកកុហកលេងជេរគ្នាលេងញុះញង់គ្នាលេងមួលបង្កាច់គ្នាលេងលាបពណ៌គ្នាលេងឬក៏លាបពណ៌នេះលាបពណ៌នោះធ្វើឲ្យមានការរួមគ្នាប្រងព្រិតដល់ពេលអញ្ចឹងកម្លាំងកម្មហ្នឹងចាប់ដើមសន្សំរួមគ្នាសិក្ខាបទទី4ហ្នឹងចាប់ដើមរួមគ្នារួមគ្នាពេញផ្ទៃចក្រវាលហ្នឹងពេញផ្ទៃផែនដីហ្នឹងដល់ពេលអញ្ចឹង កលៃណាដែលមានអ៊ីនធឺណិតកលៃណាដែលមានប្រព័ន្ធស وشial media តំណាក់តំណងគ្នាកលៃនោះមានការសាងកម្មរួមគ្នាមានទេមានសិក្ខាបទទី5អូមិនបាច់និយាយឥឡូវហ្នឹងឥឡូវហ្នឹងគេអ៊ូតគ្នារី្សារឿងសិក្ខាបទទី5ហ្នឹងដូច្នេះបើសិនជាខ្ញុំសួរទៅម្ចាស់សម្បូរដែរបងជាម្ចាស់សម្បូរណាឬក៏ខ្ញុំសួរទៅពុកម៉ែប្រពន្ធទាំងឡាយគ្រប់គ្នាថាតើយើងអាចធ្វើបានបើសិនជាយើងមករួមគ្នានៅក្នុងការសាងនៅសិក្ដីល្អយ៉ាងហើយណាឲ្យលឹះមនុស្សចំនួនមនុស្សយ៉ាងហើយណាលឹះពី50% បើសិនជាអាចធ្វើបានខ្ញុំហ៊ានធានាថាកាត់កកឲ្យបើមិនជាអាកាសធាតុនឹងមិនប្រែប្រួលប្រជាជននឹងមានសេចក្តីសុខជាងមុនទេប្រជាជននឹងមានភាពមានបានជាងមុនទេផ្លែឈើនឹងមានរសជាតិឆ្ងាញ់ជាងមុនទេដំណាំដែលดำដុះនឹងมันល្អมันចង់និយាយថាมันបានផលល្អជាងមុនទេខ្ញុំហ៊ានកាត់កកថ្លៃឲ្យតែធ្វើបានលើសពី50ចំនួន50%ហើយអាចយូរទេយូរបំផុតនឹង120ថ្ងៃនឹងឃើញផលហើយតែឲ្យតែបានធ្វើ អានេះខ្ញុំហ៊ានទាររកស្នាហ្នឹងណាហ៊ានកាត់កុសថ្វាយឬក៏យកខ្ញុំទៅបោជិយាយដុតខ្លួនបោជិយភ្លើងថ្វាយត្រៅរុករយៈអ្នកតាក៏បានដែរនិយាយតែខ្ញុំខ្ញុំនិយាយថា120ថ្ងៃហ្នឹងវាយូរបំផុតផងក៏ប៉ុន្តែធាតុពិតវានឹងធ្វើឲ្យមានការប្រែប្រួលក្នុងរយៈពេលត្រឹមតែ7ថ្ងៃប្រែប្រួលមិនណាម៉ណ្ណាហើយសំលូសួរថាការរកសាសល5ដែលយើងធ្វើនៅស៊ីកាឡអនេះធ្វើឲ្យមនុស្សខ្លាយទៅជាមនុស្សល្អលំបែក៏ប៉ុន្តែបើយើងស្ដាប់ទៅវាដូចជាមិនលំបាក់ប៉ុន្មានឯងមែនទេក៏ប៉ុន្តែនេះតែមនុស្សជាច បើសិនជាមនុស្សមនុស្សមានបាបអញ្ចឹងច្បាស់ជាការធ្វើសេចក្តីល្អធ្វើរេសាសិល5គឺវាលំបាក់ហើយឥឡូវឧទាហរណ៍ថានៅក្នុងប្រទេសមួយប្រទេសយើងក៏បានដែរអោធ្វើបានឧទាហរណ៍ថាព្រះមហាក្សត្រឬក៏ថ្នាក់ដឹកនាំប្រទេសគាត់ចេញច្បាប់មកថាសូមអើប្រជាជនទាំងឡាយមានមុខរបរសុចរិតមានសិល5គ្រប់គ្នាមិនល្មើសមិនប្រកបនៅមកឆាជីវៈនោះគឺកុំកុំប្រកបរបរខុសណាពេលដែលចេញច្បាប់នឹងហើយប៉ុន្តែគ្រាន់តែចេញច្បាប់តែម្យ៉ាងអត់ទាន់គ្រប់ទេណាត្រូវអើប្រជាជនហ្នឹងអនុវត្តច្បាប់នឹងធ្វើតាម អញ្ចឹងបញ្ជាក់ណាអញ្ចឹងនៅពេលដែលខ្ញុំនិយាយអញ្ចឹងត្រឹមថាអត់ត្រូវឲ្យមេដឹកនាំនឹងគាត់គាត់ចេញច្បាប់មកគាត់ចេញច្បាប់មែនក៏ប៉ុន្តែសូមឲ្យប្រជាជននឹងលឹះពី50%អនុវត្តច្បាប់តោះនេះបាទអញ្ចឹងបើសិនជាប្រជាជននឹងអនុវត្តច្បាប់ស្ដាប់ឲ្យធ្វើតាមណាខ្ញុំហ៊ានធានាថានឹងប្រែប្រួលចាប់ពី7ធ្វើ7ថ្ងៃនឹងកានឡើងរាជសាសល5ព្រលឹមឡើងស្វ័តជានៅមោហៈមោរៈប្រិទ្ធធ្វើទៅបាទរួមគ្នាធ្វើព្រលឹមឡើងពិចារណាសិលហើយចូលនៅមោរៈប្រិទ្ធ យើងត្រូវដឹងថាការរស់នៅក្នុងតំបន់ប្រទេសដកសំគូវាគឺជាមៀងកុលទី4មៀងកុលទី4ដែលព្រះសមាសម្ពុទ្ធសម្ដែងនៅក្នុងមៀងកុលឫសោតមៀងកុលទី1អីគេបាទមិនខ្សែបគប់អកុលពេលមៀងកុលទី2ត្រូវខ្សែបគប់បណ្ឌិតមៀងកុលទី3បោជាបកុលដែលគួបោជាមៀងកុលទី4រស់នៅក្នុងតំបន់ដកសំគូអញ្ចឹងបើសិនជាឧទាហរណ៍នៅក្នុងប្រទេសរបស់យើងនេះមេរទទួលក្តីឬក៏ព្រះមហាក្សត្រចេញច្បាប់មកពុបសាប្រជាជនអនុវត្តច្បាប់នឹងផ្លែត ខ្ញុំហ៊ានធានាថាប្រទេសរបស់យើងមិនថាប្រទេសយើងប្រទេសណាក៏ដោយតំបន់ណាក៏ដោយឲ្យតែធ្វើរួមគ្នានៅក្នុងតំបន់ហ្នឹងលើសអំពី50%តំបន់នោះនឹងក្លាយទៅជាតំបន់មៀងគូលភ្លេមឲ្យតែធ្វើបានចាប់ពី7ថ្ងៃឡើងអ្នកខាត់រឹកឬក៏ហៅថាផ្កាយមៀងគូលនោះនឹងចាប់ផ្ដើមរះនៅក្នុងប្រទេសនោះពុកម៉ែបងប្អូនប្រហែលជាធ្លាប់ឮផ្កាយដុសកតុយហ៎ផ្កាយសង្គ្រាមណាមានពុកម៉ែបងប្អូនលោកតាលោកយាយជាច្រើនអាចនឹងនៅកើតតរនសម័យសង្គ្រាមណាណា ប្រទេសដែលមានសង្គ្រាមប្រទេសនោះនឹងមានផ្កាយអបសម្ងគុលគឺផ្កាយដោះកន្ទុយអ្នកខាត់ត្រឹកនៃសង្គ្រាមខ្ញុំកើតអត់ទាន់នោះទេក៏ប៉ុន្តែខ្ញុំបានសិក្សារឿងរ៉ាវនៅក្នុងប្រវត្តិសាសនាខ្ញុំក៏កើតអត់ទាន់ព្រះសមា asamb ុតដែរក៏ប៉ុន្តែខ្ញុំបានសិក្សាទៅហើយខ្ញុំក៏ជឿជាក់យ៉ាងខ្លាំងនៅក្នុងការត្រាស់ដឹងធម៌របស់ព្រះសមា asamb ុតយ៉ាងខ្ញុំជឿហើយខ្ញុំក៏ជឿថាបច្ចុប្បន្ននេះនៅមានអ្នកដែលកើតទាន់អត់ទាន់ស្លាប់នោះទេអាចទៅសួរបានថាមានធ្លាប់ឃើញផ្កាយដោះកន្ទុយពេលដែលកើតនៅក្នុងសម័យសង្គ្រាមអត់ណាព្រោះថាប្រទេសណាដែល អត់មានសេចក្តីសុខកាលសង្គ្រាមនិងមានផ្កាយអបសម្ងគលនោះកើតឡើងយ៉ាងណាក៏ដោយគ្នាបើសិនជាប្រទេសនោះមានមនុស្សឧទាហរណ៍នៅក្នុងប្រជាជនរបស់យើងណាឧទាហរណ៍ប្រទេសប្រទេសរបស់យើងនឹងមានប្រជាជនប៉ុន្មានបាទឥឡូវឧទាហរណ៍15លានអ្នកឥឡូវយើងមិនបាច់និយាយថាដល់15លានថា12លានចុះព្រោះយើងយកតអ្នកដែលដឹងក្តីអ្នកដែលអាចរស់សារសិល5អ្នកដែលយល់ឧទាហរណ៍ថាឥឡូវ12លានអ្នកអញ្ចឹងបើសិនជាភាគរយឧទាហរណ៍ មានមនុស្ស8លាន4400000អ្នកគាត់រក្សាសិល5ហើយគាត់បានចម្រើននៅមូរៈបរិទ្ធមិនចាំទៅសោតនៅមូរៈបរិទ្ធនោះរក្សាតសិល5អស់រីជាប់នោះហើយគំឲ្យខុសនៅគេហៅថាកម្មបត10នៅក្នុងប្រទេសនោះនឹងមានផ្កាយមៀងគុលរះជាមិនខានអានេះខ្ញុំគ្រាន់តែនិយាយពីរឿងការរក្សាសិល5នេះណាមិនចាំបាច់ឲ្យយើងបូជាទៅដល់ប្រတ်សោតបរិទ្ធនោះទេហើយបើសោះនេះយើងបូជាបរិទ្ធទៀតអស់អានោះគឺអស់តោះហ្មងសម្ដីសួរថាហេតុអីបានជាមានតួលេខ128 40000 ព្ររដោយសារតែតួលេខហ្នឹងវាជាតួលេខគម្រប់ខូបដូចជាតួលេខ12យើងគ្រាប់នេះ12មានន័យគេឆ្នាំទាំង12គឺការគម្រប់ខូបនៃឆ្នាំអញ្ចឹងវិលជុំตลอดមកវិញដដែលហើយ84000ពុកម៉ែប្រពន្ធអត់គ្នាប្រហែលជាលើជាប្រចាំហើយព្រះធម៌មកកាន់84000ឡើងដល់ព្រំលោកអរូបអរូបព្រំខ្ពស់បំផុតនឹងមានអាយុកាល84000ត្រូវតែចុះមកវិញអញ្ចឹង84000ហ្នឹងគឺជាតួលេខរបស់ចក្រវាលដែលជាតួលេខលឹះអំពី50%នៃសក្ដីល្អឬក៏សក្ដីអាក្រក់បើមិនជា មនុស្សនៅតំបន់នឹងធ្វើលឹះអំពី80000ពាន់កម្មនឹងក៏វាទៅតាមនឹងដូចគ្នាផ្ទុយគ្នាយ៉ាងទៅអញ្ចឹងពុកម៉ែបងប្អូនអោកគ្នាសាកមករួមគ្នាមើលធ្វើបាននេះយកតួលេខនេះភាគរយនឹងឲ្យបានខ្ញុំហ៊ានធានាថាផ្កាយមៀងកុលនឹងកើតឡើងដូចខ្ញុំឡាយនោមពុកម៉ែបងប្អូនអោកគ្នាសោតនៅឯកពិសោនឹងរឿងរាល់ល្ងាយត្រូវឯបើសិនជាយើងរួមគ្នាមកសោតឲ្យបាន84000នាក់មនុស្សទាំងឡាយដែលបានសោតនោះនឹងមានរឿងរ៉ាវប្រែប្រួលជីវិតនឹងមានការប្រែប្រួលទៅរកសេចក្តីល្អយ៉ាង ដេះដៃដេះសាកម្លាំងប៉ុននឹងរួមគ្នាក៏ប៉ះបើសិនអ្នកនោះធ្វើអ្នកនោះអត់ហឹងទៅអ្នកខ្លះធ្វើខុសសលហ្នឹងទៅអានោះយឺ t អត់ចាំបាយនិយាយនោះទេព្រោះវាអត់មានកម្លាំងគ្រប់គ្រាន់វាប្រៀបដូចជាយើងទាញព្រាត់អញ្ចឹងណាបើសិននេះយើងទាញព្រាត់ទៅបើសិនជាស្មារតីគ្នាវាទៅមកទៅមកអញ្ចឹងទៅក៏ប៉ុន្តែបើសិនជាមានឱកាសហ្នឹងវាលិចធ្លោជាងសក្តិលំអងវាខ្លាំងជាងអញ្ចឹងបិទប្រកបដែរវានឹងលិចវាទៅរកសក្តិលំដល់ទាំងស្រងហែអាសក្តិលំវានឹងឈ្នះហែ ក៏ប៉ុន្តែបើសិនជាអាហាសក្តីអាក្រក់នឹងវាខ្លាំងជាងវានឹងទាញមកអាសក្តីអាក្រក់ទាំងស្រុងតែម្ដងអានេះគឺវាបែបហ្នឹងជាងវាប្រទៀងបន្ទងគ្នាដូច្នេះហើយពុកម៉ែបងប្អូនអនគ្នាយល់អំពីសក្តីល្អនិងសក្តីអាក្រក់ណាថាចក្រវាលរបស់យើងនេះអត់ដឹងអីនោះទេក៏ប៉ុន្តែនឹងប្រែប្រួលទៅតាមគុណធម៌របស់មនុស្សទាំងអស់បាទព្រះសម្មាសម្ពុទ្ធបានសម្ដែងយ៉ាងច្បាស់ហើយអ្នកខត្តរិទ្ធនៅពេលណាដែលមនុស្សសត្វធ្វើសក្តីល្អក៏ប៉ុន្តែនេះឯងដីសារតែមនុស្សនឹងធ្វើសក្តីល្អវាអត់បានព្រមគ្នា ដល់ពេលយ៉ាងអ្នកខាត់ទ្រឹកហ្នឹងអាល្អនឹងវាអត់កើត100អ្នកហ្នឹងធ្វើល្អ2អ្នកយ៉ាងទៅ8 98អ្នកទេធ្វើអក្រក់អាយ៉ាងអាហ្នឹងផ្កាយអពមង្គលវីរៈនឹងអីតោះនេះបាទឥឡូវធ្វើឲ្យពិភពលោកព្រួយកាលណាដែលមានព្រះអាទិត្យរះទៅដល់ណាធ្វើតាមខ្ញុំរួមគ្នាធ្វើខ្ញុំហ៊ានតានាឲ្យកាត់កោឲ្យទៀតបើមិនឃើញផលយកខ្ញុំទៅដុតខ្លួនបោជិយកទៅដួចជាយ៉ាញ់ថែមទៀតក៏បានដែរដូច្នេះហើយសូមឲ្យពុកម៉ែបងប្អូនអោកគ្នារួមគ្នាធ្វើនៅសិក្ខាល្អរក្សាសិលឲ្យ ដើម្បីឲ្យមានកម្លាំងធម្មពលបានដើម្បីកែប្រែនៅចក្រវាលរបស់យើងនេះបាន